បាទជំរាបសួរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាបាទឥឡូវនេះយើងងាកមកមើលអំពីការប្រកួតទាញព្រ័ត្ររវាងសិស្សានុសិស្សនៃវិទ្យាល័យហ៊ុនសែនដល់មន្ជ័យជាមួយនឹងលោកគ្រូអ្នកគ្រូដែលកំពុងតែក្រងនៅឯកសណ្ឋានយ៉ាងស្រស់ស្អាតផងដែរបាទអូដួលលោកគ្រូមួយហើយបាទបាទប្រឹងទាញយ៉ាងស្វិតស្វាញមែនទែនបាទការប្រកួតមួយនេះគឺវោដាក់លឹងហុយដីហើយបងប្អូនណាដួលទៀតហើយបាទដួលលោកគ្រូទៀតហើយអូទៅមួយទៀតហើយបាទបាទរងគ្រោះជាដំណំបាទលើចាញ់បាត់ទៅហើយបងប្អូនបាទបាទលោកគ្រូនឹងរបស់យើងហ្នឹងគឺចាញ់ហើយឥឡូវនេះណាចៃលភីគឺបានទៅលើបងប្អូនណាដោយសារតែពួកគាត់ហ្នឹងកំឡុងពេញបាទកំឡុងពេញបាទជាយុវជនចំនួនក្រោយរបស់យើងហើយលោកគ្រូអ្នកគ្រូក៏គាត់រៀងចាស់ដែរហើយបាទចាស់ចាស់ហើយកំឡុងអត់ខ្លាំងអត់ប្រកាយដោយបងប្អូនទេបាទបាទប៉ុន្តែມັນជាថ្មីទេលោកគ្រូនៅតែសប្បាយចិត្តបាទពីព្រោះថាយើងបានចូលរួមលេងសប្បាយទាំងអស់គ្នានៅក្នុងថ្ងៃសង្ក្រាន្តនៃវិទ្យាល័យហ៊ុនសែនឧត្តមមន្ជ័យរបស់យើងផងដែរបាទហើយបន្តមកទៀតអ្នកគ្រូអ្នកគ្រូបាទអ្នកគ្រូអ្នកគ្រូក៏ថាមិនអស់ចិត្តទេមកពួកអីឥឡូវលោកគ្រូចាញ់ឯងអ្នកគ្រូសុំមកចូលខ្លួនទាញយកកិត្តិយសស្ដារមុខមាត់ជូនដល់លោកគ្រូវិញបាទអ្នកគ្រូក៏ថាគាត់នឹងយកជ័យជំនះលើបងប្អូនស្រីស្រីនឹងឲ្យបានបាទក៏ថាមិនអោយចាញ់ទាំងពីរលើកទេលើកនេះគាត់នឹងទទួលជ័យជំនះមកវិញឲ្យបានបាទ